វាដូចជាលើសពេកហើយដែលនាងហ៊ាននិយាយថាខ្ញុំជាស្រីរកស៊ីផ្លូវភេទហើយវាចឹងម៉េចបើយើងនិយាយបែបនេះបើនាងជាចៅហ្វាយយើងក៏មិននៅខឹងនឹងបុរសវិច័យទៀតកុំគិតថាខ្លួនឯងជាកូនចៅចៅហ្វាយនាយរបស់សង្សារយើងយើងមិនហ៊ានតមួនប៉ុណ្ណឹងបានហើយណារាមីបងគិតថាអូនកុំតមកតកបន្តទៀតអីហើយចុះតពេលនេះអូនកំពុងតែដើរទៅណាហ្នឹងទើបបានជិះមកដល់ទីនេះគឺខ្ញុំបានសម្រាកពីការងារហើយខ្ញុំក៏បានគិតថាដើរទៅរកទិញអីញ៉ាំស្រាប់តែបានឃើញបងនិងកូនស្រីចៅហ្វាយនេះរបស់បងនៅមុខខុនដូទើបបានជិះខ្ញុំដើរមកតែម្ដងតែអញ្ចឹងបងគិតថាពេលនេះអូនគួរតែទៅរកទិញអីញ៉ាំវិញទៅព្រោះអីពេលនេះអូនក៏បានដឹងការពិតហើយតើវាទេថាបងគ្មានស្រីអញ្ចឹងអូនទៅសិនហើយចាំថ្ងៃណាដែលបងទំនេរពីការងារបងកុំភ្លេចណា